សួរបងម៉ែបងប្អូននេះឥឡូវនេះយើងមកមើលអាហារទឹកមួយវាមានបញ្ហាបើខ្សោយណាបងប្អូនភ្លើងមានចូលទាំងអស់មិនតែពីបើខ្សោយឥឡូវយើងទៅមើលទាំងអស់គ្នាខ្ញុំបានដោះមកផ្នែកខ្លះបងប្អូននេះធំល្អណាស់បងប្អូននេះអាវាហើយខ្ញុំបានដោះវាចេញនេះអត់បាត់ដែរបងប្អូនដោះកម្រងខាងក្រោយវាហ្នឹងនេះវាមួយ4 5គ្រាប់យើងលើកវាចេញមកដោះវាឲ្យយើងលើកវាចេញមកលើកចេញសាច់ដោះហើយឥឡូវយើងមើលមានបញ្ហាដូចជាម៉ូទ័របុកទឹករួចវាអត់ទាន់មកប្រហែលមើលពីទៅបុកទឹកឥឡូវយើងធ្វើអត់បែកសាច់វាអត់មើលចឹងអត់រួចពីសោយយើងបានដោះទៅវិញដោះវានៅចេះមកយើងបានដោះវានៅបានដោះតែពីគ្រាប់ជាប់នៅខាងដោះសាច់ខ្ញុំដោះប្របែកហើយយើងមកមើលបតម៉ាស៊ីនវានឹងបងណាម៉ាស៊ីនវាខ្ញុំម៉ាស៊ីនវានៅស្អាតទេបងប្អូនជឿនៅស្អាតហើយយើងទៅមើលកង់ដំវាខ្សែកង់ដំវា8មីក្រូបងប្អូន8មីក្រូប៉ុន្តែមើលទៅឃើញជាប៉ោងបងប្អូនប៉ោងឲ្យបែកទេបងប្អូននេះទុកកង់ដំខ្ញុំមានបញ្ហាកង់ដំវាបែកអញ្ចឹងវាទុកអញ្ចឹងมันវាអត់ដំណើរការរួចណាបងប្អូនឥឡូវនេះខ្ញុំនឹងធ្វើការដូរកង់ដំឲ្យតេស្តឲ្យវាវិលហើយនឹងតេស្តមើលម៉ូទ័របុកទឹកទៀតណាបងប្អូនឥឡូវយើងធ្វើកង់ដំនេះសិនណាព្រោះបញ្ហារបស់វាខ្សោយនេះគឺបញ្ហាលើកង់ដំហ្នឹងបងប្អូនទុកណាលើវានេះខ្ញុំតេស្តមើលទៅអត់អីទៀតបងយើងដូរកង់ដំថែមមកទៅចាំឥឡូវសិនជាការបញ្ចូលកង់ដំស្នូយើងមានបាក់ដូរដល់វាឃើញមកនេះដល់វិញទៅខ្ញុំបានដូរកង់ដំឲ្យបងប្អូនខ្ញុំធ្វើតេស្តវាកង្ហារខ្លាំងហ្នឹងបើខ្លាំងឥឡូវនេះខ្ញុំនៅធ្វើតេស្តម៉ាស៊ីនបើទឹកវាណាគាត់នឹងទៅទឹកវាលើនេះតែទឹកវាសិនតែខ្ញុំតាមតែខ្ញុំការបិទនេះសិនខ្ញុំបោះទឹកចូលគាត់បោះទឹកចូលដើម្បីតេស្តម៉ូទ័រវាហើយសុំទឹកវាធំណាស់ដាក់តកបានច្រើនដាក់តកបាន10000ទី10000ខ្ញុំដាក់អំបិលហើយយកបបទឹកបើអស់មកបងព្រោះទឹកវាធំដាក់បានច្រើនយើងបោកទឹកដាក់ឲ្យលិចម៉ូទ័រចាំបងដាក់ឲ្យលិចទឹកទៅដាក់ឲ្យលិចតែដាក់យើងដាក់លិចម៉ូទ័រវាអត់ដឹងដាក់លិចយើងដាក់ប៉ុណ្ណឹងទៅបានហើយទៅតែវាទាំងហ្នឹងម្ចាស់គាត់អត់ច្បាស់ថាដឹងខូចម៉ូទ័រនឹងអត់ចឹងណាគាត់ប្រាប់ឲ្យគាត់ឲ្យខ្ញុំធ្វើតែមើលទៅខូចអីដូរហ្នឹងទៅចឹងណាឥឡូវអញ្ចឹងមានតែយើងធ្វើតែទេមិនដឹងថាវាខូចមិនខូចចឹងម៉ូទ័រហ្នឹងឥឡូវខ្ញុំធ្វើការសាកមើលសិនណាបងប្អូនភ្លើងខ្ញុំបានដោតហើយខ្ញុំចុចវាជាទៅខ្ញុំបើគូនេះគូនេះជាឥឡូវយើងទៅមើលម៉ូទ័រយើងវិញហ្នឹងហើយម៉ូទ័រដើរបងប្អូនខូចទេតែគាត់យើងដើរធម្មតាណាបងប្អូនហើយកង្ហារនេះដើរយ៉ាងអូខេបងប្អូនអានេះទឹកហូរខ្លាំងលឿនណាបងប្អូនហើយយើងដាក់តកមកកែក្តៅហ្នឹងត្រូវហើយបើនេះគេដាក់តាមរោងការទេបងប្អូនកង្ហារនេះដាក់តាមរោងការបើយើងក្តៅអីមែនដាក់ហ្នឹងពីផ្ទះមួយគឺអែមបងប្អូនជាក់ល្អហើយមិនមែនមានគ្រឿងទេបងប្អូនមាន10គ្រឿងមួយមកខ្ញុំមកធ្វើឆ្នាំបងប្អូនគេដាក់តាមរោងការបើគុំហ្នឹងហើយដឹកម្ដង2មកឲ្យខ្ញុំធ្វើបងប្អូនហើយមានខូច10គ្រឿងប៉ុន្តែគាត់មានច្រើនមានតែជាជិត100គ្រឿងបើធ្វើម្ដង10យ៉ាងគាត់ខូចណាធ្វើអាហ្នឹងលើជុំបានមួយហ្នឹងខ្ញុំតែគាត់ស្រួលបងនៅដើរស្រួលអត់រៀងស្មាតទៅអូខេគេតែចិត្តគេឲ្យដើរស្រួលខ្ញុំមើលកម្លាំងខ្យល់វាខ្លាំងណាស់បងអានេះខ្ញុំសេរីលេខបងប្អូនលេខ1លេខ2លេខ3ខ្លាំងបងខ្យល់បក់ឡើងបងអានេះរេវាខូចរេវាយូរហើយខូចអត់ហើយ kẹt
ចឹងរួចរាល់អស់ហើយណាបងប្អូនណាបើសិនជាពុកម៉ែបងប្អូនមានម៉ាស៊ីនស៊េរីនេះឲ្យអត់ចេះធ្វើអត់ចេះជួសជុលឲ្យអាចផ្ញើមកខ្ញុំបានបងប្អូនណានៅតាមដាខេត្តនេះបើចេះជួសជុលខ្លួនឯងក៏ធ្វើទៅបងប្អូនមើលតាមវីដេអូរបស់ខ្ញុំទៅអាចនឹងធ្វើបានដែរបើវាបញ្ហាវិលខ្សោយអីចឹងបងប្អូនឆែកមើលកង់ដងទៅឆែកមើលកង់ដងហើយវិញដូរកង់ដងឲ្យនៅតែវាអត់វិលទេបញ្ហាដុំភ្លើងបងប្អូនដុំភ្លើងកង្ហារវាប៉ុន្តែដំណាក់កាលវាយើងមើលតាមដំណាក់កាលវាខ្សោយមូលហេតុអីយើងមើលវាតែបងប្អូនហើយម៉ូទ័រទឹកអីវាខ្ញុំមានបងប្អូនពួកនេះអត់អីទេមានដូរមានអីចឹងជួសជុលអីបានបងប្អូនហ្នឹងហើយអាជីចុងក្រោយក៏សូមជំរាបលាបងប្អូនទាំងអស់គ្នាណាសុខសប្បាយតំណាងល្អបងប្អូនលើកឡើងទៅវិញបងប្អូនលើកឡើងទៅវិញអានេះហើយ6គ្រឿងនេះហើយនេះហើយ9គ្រឿងបងប្អូនប៉ុន្តែពីព្រឹកកាត់ទៅ3ងាយកាត់ទៅ6ទៅហើយហ្នឹងហើយខ្ញុំថាមួយមានសិនទៅជួយអាចយកមកបានបងប្អូនហ្នឹងហើយសូមអរគុណជំរាបលា